បាទសូមជម្រាបសួរបងប្អូនសមាជិកសហព័ន្ធចិញ្ចឹមមាន់ស្រែកម្ពុជាទាំងក្នុងនិងក្រៅប្រទេសផងដែរសូមជម្រាបសួរបងបងប្រជាកសិករដែលស្រឡាញ់ចូលចិត្តលើវិស័យកសិកម្មជាពិសេសគឺការចិញ្ចឹមមាន់ស្រែជាលក្ខណៈគ្រួសារត្រង់នេះគឺយើងត្រៀមសម្រាប់មេបាចំនួន500ក្បាលដើម្បីបង្កើនការផលិតកូនហើយនឹងការផលិតប្រភេទពូជមាន់ស្គួយដែលល្អបាទដើម្បីចែកចាយទៅដល់បងប្អូនប្រជាកសិករទាំងក្នុងនិងក្រៅប្រទេសបាទហើយបច្ចុប្បន្ននេះយើងនាំគ្នានៅក្នុងការបង្កើតបាទត្រង់បាទល្អឬក៏ពង្រីកបាទកន្លែងចិញ្ចឹមល្អដើម្បីត្រៀមហើយក៏ដូចជាធ្វើជាគំរូបាទសម្រាប់កូនខ្មែរអាចរៀនសូត្រតាមហើយសម្រាប់បងបងដែលចង់ចាប់អាជីពឬក៏ស្រឡាញ់អាជីពនេះគឺបងបងអាចតាក់ទងបានគ្រប់ពេលគ្រប់ម៉ោង24ម៉ោងបងណាតាមរយៈបាទប្រព័ន្ធទូរស័ព្ទឬក៏ Facebook របស់ខ្ញុំបាទផ្ទាល់បាទអរគុណច្រើនបងណាហើយនេះគឺត្រៀមសម្រាប់ផលិតពូជបាទអរគុណបងបងទាំងអស់គ្នាហើយសូមឲ្យទទួលបានជោគជ័យគ្រប់អាជីវកម្មផ្សេងៗទាំង